ចាបងប្អូននេះគឺមនស្រែមនស្រែខ្ញុំចាំផ្ទាល់ដៃណាចង់បានលាក់លេខមកមនស្រែចាំផ្ទាល់ដៃមានស៊ីអីទេមានស៊ីតែបន្ទក់ហើយនឹងកទេហើយនឹងដាក់ណៃទីទួយហ្នឹងហើយមនស្រែចង់បានបងប្អូនទាំងលាក់លេខចាស្រែបាទអូចាមួនស្រែចាំតួដៃចាបងប្អូនណាចង់បានទំនាក់ទំនងអីយកទៅហូបអីចូលទំនាក់លេខមកទៅមុនស្រ័យចាំមានដាក់អីទេចាមានថាតួហើយចំណៃហើយនឹងកចាំមុនស្រ័យចានឹងហើយបងប្អូននឹងមន់ស្រែចិញ្ចឹមចំនួនបានជា2ខែកន្លះហើយបងប្អូននេះអ្នកណាចង់បានយកទៅហូបកំមងកម្មវិធីអីមានបងប្អូនទំនាក់លេខបានចាគឺមន់ស្រែនឹងចំផ្ទាល់ដៃអត់មានលាយអីច្រើនតែមានតែកតុកចំណៃហើយនឹងកតែបងប្អូនហើយនឹងតកូនអមចេកអីនឹងបងប្អូន